បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនក៏ដូចជា fan fan នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាហើយថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយសន្សវាតចែករំលែកបទពិសោធន៍បាទថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញមួយតកតងនឹងចិញ្ចឹមមួនដូចម្ដេចកុំឲ្យវាងាប់បាទអញ្ចឹងមួននឹងចាប់ផ្ដើមប្រធានបទយើងកុំភ្លេចបងប្អូន subscribe នៅ channel មួយផងបាទឥឡូវជួបជាមួយនឹងបាទវីដេអូបន្តិចចាំចូលប្រធានបទយើងអូខេ let's go បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញក៏ដូចជានិយាយច្រើនបន្តិចនៅក្នុងថ្ងៃនេះព្រោះមានវីដេអូបន្តទៀតបាទប៉ុន្តែថ្ងៃនេះយើងនិយាយអំពីប្រធានបទថ្មីដែលកំពុងតែបងប្អូនគាត់ comment សួរអញ្ចឹងការចិញ្ចឹមមាន់ធ្វើម្ដេចកុំឲ្យងាប់បាទអញ្ចឹងតើតើបងប្អូនជាអ្នកចិញ្ចឹមទាំងអស់មិនថាអ្នកទើបនឹងចាប់ផ្ដើមអ្នកនឹងចាប់ផ្ដើមយូរហើយក៏ដោយបាទការចិញ្ចឹមមាន់មិនឲ្យងាប់សោះគឺចង់ប្រាប់បងប្អូនថាមិនថាខ្ញុំមិនថាគ្រូធំធំក៏ដូចជាអ្នកមានបទពិសោធន៍ច្រើនឆ្នាំក៏ដោយបាទគឺនៅតែចិញ្ចឹមមាន់មានការងាប់នៅតែមានការងាប់ចម្លើយបាទហេតុអីបានខ្ញុំនិយាយអញ្ចឹងដោយសារបទពិសោធន៍ខ្ញុំកន្លងមកជាច្រើនឆ្នាំការចិញ្ចឹមមាន់គឺច្រើនតែជួបប្រទះងាប់មិនថាមាន់តូចមិនថាមាន់ធំបាទគឺនៅតែមានការងាប់ជាបន្តបន្ទាប់ប៉ុន្តែអ្វីដែលយើងរៀបចំគម្រោងផែនការដែលយើងធ្វើយើងមានអស់ហើយយើងរើសប្រភេទពូជប្រភេទបាទយើងរើសអស់ហើយអាវ៉ាក់សាំងផ្សេងៗយើងមានអស់ហើយបច្ចេកទេសនិយាយចំបច្ចេកទេសក្នុងការចិញ្ចឹមគឺយើងមានទាំងអស់តែហេតុអ្វីបានមាន់យើងនៅតែងាប់បាទចម្លើយគឺចង់ប្រាប់ថាការចិញ្ចឹមមាន់គ្មាននរណាម្នាក់ដែលចិញ្ចឹមមិនឲ្យងាប់សោះនោះទេហេតុអីពីព្រោះមាន់មួយក្បាលមួយក្បាលរាប់រយក្បាល40-50ក្បាលយើងអត់អាចគ្រប់គ្រងអត់អាចវិភាគថាមាន់មួយនេះគឺអត់មានចំនួននោះទេឬក៏មាន់មួយនោះអត់មានចំនួននោះទេឬក៏មាន់ដែលធ្វើវាក់សាំងហើយមិននៅតែមិនអាចគ្រប់គ្រងនៅការងាប់បាននោះទេនៅតែមានការងាប់បាទប៉ុន្តែអ្វីដែលយើងចាំហើយនៅយើងរៀបចំផែនការរបស់យើងនោះគឺយើងដើរហើយប៉ុន្តែអ្វីដែលសំខាន់មួយទៀតដែលយើងត្រូវចាំយ៉ាងច្បាស់ថាមិនថាខ្ញុំមិនថាបងប្អូនអ្នកចិញ្ចឹមផ្សេងទៀតច្រើនមែនទេគឺយើងគ្រប់គ្រងមាន់យើងតែយើងត្រូវមានវិធីសាស្ត្រយ៉ាងម៉េចដើម្បីឲ្យមាន់បងប្អូនមានអត្រាងាប់ទៀតបាទងាប់ទៀតបំផុតហេតុអីបាទយើងចិញ្ចឹមមាន់មិនមែនថាមិនងាប់ទេងាប់ប៉ុន្តែការងាប់ហ្នឹងគឺទៀតបាទ100ក្បាលយើងងាប់តែ1 2ណា50ក្បាលងាប់តែ1 2 10ក្បាលងាប់តែ1បាទនេះគឺការគ្រប់គ្រងរបស់អ្នកដែលគេមានបទពិសោធន៍ចិញ្ចឹមអ្នកដែលគេដឹងរឿងក្នុងការចិញ្ចឹមមាន់បាទទោះជាមនុស្សអត់វាក់សាំងក៏ដោយមានវាក់សាំងក៏ដោយមនុស្សមានការថែទាំខ្លាំងខ្លាក៏ដោយបាទអញ្ចឹងមនុស្សក៏នៅតែងាប់ដែរប៉ុន្តែការគ្រប់គ្រងកុំឲ្យងាប់ច្រើននោះគឺជាការសំខាន់
ទើបបងប្អូនចិញ្ចឹមមាន់ទៅចំណេញបាទហើយការគ្រប់គ្រងកុំឲ្យមាន់ងាប់ហ្នឹងដូចខ្ញុំបានបញ្ជាក់នៅវីដេអូជាច្រើនមកហើយការគ្រប់គ្រងមិនឲ្យមាន់ងាប់អ្វីដែលយើងត្រូវដឹងគឺសាច់រឿងពីមាន់ដំបូងគឺកូនមាន់តែម្ដងនិយាយទៅពីកូនមាន់រហូតដល់មេមាន់យ៉ាងដូចត្រូវតែដឹងរឿងវាដឹងរឿងអីគេយើងត្រូវដឹងថាកូនមាន់ទើបនឹងញាស់មកតើវាត្រូវការអីណាកូនមាន់កូនមាន់អាយុមួយថ្ងៃពីរថ្ងៃវាត្រូវការអី3 5 4ថ្ងៃវាត្រូវការអីម៉ាក់10ថ្ងៃទៅ15ថ្ងៃវាត្រូវការអី20 30ថ្ងៃវាត្រូវការអ្វីផ្សេងទៀតរហូតដល់អាយុវា2ខែ3ខែតើវាត្រូវការអីរហូតដល់អាយុវា6 7ខែរហូតដល់វិវត្តបានជាពងមាន់មកបាទនឹងហើយទើបយើងអាចចិញ្ចឹមមាន់ទៅជោគជ័យបាទដូចជាខ្ញុំផ្ទាល់មិនមែនជាអ្នកជោគជ័យអស្ចារ្យណាស់ណាទេគ្រាន់តែថាការគ្រប់គ្រងរបស់យើងគឺវាល្អអត្រាងាប់ទៀបចិញ្ចឹមមាន់ទៅវាជួយជីវភាពគ្រួសារបានប្រសើរមួយផ្នែកផ្ដល់ជាថវិកាលុយសម្រាប់យើងប្រចាំខែបើយើងបានរួចប្រចាំខែបាទជារៀងរាល់ខែយើងចិញ្ចឹមដែរយើងលក់បាន200 300 500ក្នុងមួយខែអញ្ចឹងនេះហើយគឺយើងទទួលបានពីការចិញ្ចឹមមាន់ដែលយើងចិញ្ចឹមទៅវាជោគជ័យក្នុងកម្រិតមួយដែលយើងអាចទទួលយកបានសម្រាប់ខ្លួនឯងបាទប៉ុន្តែចំណុចមួយទៀតបើយើងចិញ្ចឹមហើយនៅតែងាប់ចិញ្ចឹមហើយនៅតែងាប់បាទអានេះជាបទពិសោធន៍របស់ខ្ញុំទេហើយបងប្អូនជាច្រើនគាត់ច្រើនខមមិនសួរឲ្យធ្វើតទៅនឹងជំងឺអីមួយក៏ដូចជាបញ្ហាអីមួយគាត់ចង់ឲ្យធ្វើវីដេអូខ្ញុំនឹងព្យាយាមធ្វើវីដេអូបន្តទៀតនឹងឲ្យបងប្អូនដែលកំពុងតែតាមដាននៅChannel របស់ខ្ញុំវីដេអូរបស់ខ្ញុំបន្តហើយថ្ងៃនេះខ្ញុំដូចអត់ចង់និយាយដដែលទេតទៅនឹងការចិញ្ចឹមមាន់ធ្វើឲ្យមិនឲ្យងាប់អញ្ចឹងគ្មានអ្នកណាដែលថាចិញ្ចឹមមិនឲ្យងាប់ទេគ្រាន់តែថាការគ្រប់គ្រងរបស់គេមួយមួយគ្រប់កន្លែងគ្រប់កសិដ្ឋានធំមិនថាក្រុមហ៊ុនធំធំនោះទេគឺទីគ្រប់គ្រងមិនឲ្យមាន់នឹងងាប់ច្រើនបាទមិនឲ្យមាន់នឹងងាប់ច្រើនដល់100ក្បាលងាប់50 60ក្បាល1000ក្បាលងាប់5 600ក្បាលអញ្ចឹងគឺគេគ្រប់គ្រងអត់ឲ្យងាប់ច្រើនទើបការចិញ្ចឹមរបស់ពួកគេនឹងជោគជ័យបាទអញ្ចឹងបាទបងប្អូនជាកសិករតូចតាចចិញ្ចឹមលក្ខណៈគ្រួសារមេ20មេ5ហ្នឹងបងប្អូនត្រូវចេះការគ្រប់គ្រងមាន់របស់យើងដែរតាមដំណាក់កាលដែលខ្ញុំធ្វើវីដេអូកន្លងមកបងប្អូនចូលតែមើលទៅឃើញថាបាទមិនចាំបងប្អូនដល់មេ100ទេបងប្អូនធ្វើតែមេ5មេ10ហ្នឹងឲ្យតែល្អទៅបងប្អូននឹងបានមាន់លក់ជារៀងរាល់ថ្ងៃជារៀងរាល់ខែជារាល់អាទិត្យទៅបងប្អូនជោគជ័យហើយបាទបាទអញ្ចឹងខ្ញុំនឹងនិយាយត្រុសនឹងក៏ដូចជាសង្ខេបបន្តិចដើម្បីឲ្យបងប្អូនចិញ្ចឹមទៅជោគជ័យបាទអញ្ចឹងទី1នៅពេលបងប្អូនញាស់មកបងប្អូនត្រូវតែចេះថែរក្សាវាផ្ដល់ទឹកក៏ដូចជាផ្ដល់កម្ដៅផ្ដល់ចំណីឲ្យដែលមានគុណភាពបាទផ្ដល់ពពុះវីតាមីនសម្រាប់កូនមាន់បងប្អូនបាទអញ្ចឹងបន្ទាប់មកទៀតរយៈពេល7 8ថ្ងៃ10ថ្ងៃហ្នឹងបងប្អូនត្រូវតែផ្ដល់កម្ដៅមួយដែលសមស្របតាមបទបច្ចេកទេសបាទហើយបន្ទាប់មកទៀតបងប្អូនត្រូវតែមើលតាមន់បងប្អូនរយៈពេល20ថ្ងៃ21ថ្ងៃមួយខែហ្នឹងតើសុខភាពវាល្អទេវាមានបញ្ហាទេមានរីអត់មានសង្កប់អត់បាទ
ចឹងកត្តាផ្សេងផ្សេងតាក់ទងនឹងទ្រុងបងប្អូនតើអនាម័យបានស្អាតហើយនៅល្អហើយនៅតើទ្រុងបងប្អូននោះតើមានភូមិក្លិនឬមុខមាន់ឬក៏តើតាក់ទងនឹងក្លិនអាមយៈផ្សេងផ្សេងទៀតដែលនៅខាងក្រោមទ្រុងនោះយើងមិនបានស្អាតបានដល់តែជាកត្តាឲ្យកូនមាន់បងប្អូនអាយុពី20ថ្ងៃជាងទៅ30ថ្ងៃហ្នឹងអាចឈឺជំងឺផ្សេងផ្សេងបាទហើយបន្តមកទៀតបងប្អូនត្រូវមើលថែវាហើយផ្ដល់វ៉ាក់សាំងបាទបងប្អូនមន់បងប្អូនច្រើនរាប់រយបងប្អូនគួរតែធ្វើវ៉ាក់សាំងឬក៏ផ្ដល់ជាវ៉ាក់សាំងធម្មជាតិដែលខ្ញុំបានធ្វើកន្លងមកក៏ដូចជាបងប្អូនដែលចិញ្ចឹមមន់លក្ខណៈគ្រួសារ20ក្បាល30ក្បាលកូនបាន40 50អញ្ចឹងបងប្អូនត្រូវតែមានបទដ្ឋានបច្ចេកទេសត្រឹមត្រូវទើបបងប្អូនចិញ្ចឹមមន់ទៅជោគជ័យជាច្រើនបងប្អូនចិនតខរមកសួរខ្ញុំតើតើនឹងការចិញ្ចឹមមួនកូនមួនថែយ៉ាងម៉េចឲ្យវាជោគជ័យបាទគឺគាត់មួនគាត់គឺ50ក្បាលគឺងាប់សឹងតែទាំងអស់ស ਾਬ 2ក្បាល5ក្បាលអញ្ចឹងណាអញ្ចឹងហើយគឺបងប្អូនគួរតែព្យាយាមធ្វើទៅតាមបច្ចេកទេសបាទមួនដែលយើងញុះមកតើតើនឹងមេក្រាបឲ្យវាក្រាបក៏បានដែរបាទដល់បងប្អូនគ្មានទូខ្ញល់គ្មានពូលល្អអីដាក់ឲ្យកម្ដៅដោយកសិដ្ឋានរបស់គេទៅគឺយើងឲ្យមេក្រាបក៏បានដែរប៉ុន្តែយើងក្រាបនឹងឲ្យវាក្រាបទៅតាមស្តង់ដាររបស់មួនណាឲ្យវាក្រាបត្រឹមត្រូវមានរត់ក្រងកុំឲ្យវាចេះតែដើរពីវាពីកាលណាយើងដាក់អនុរត់មួយចឹងទៅយើងឲ្យវាក្រងកូនវា20ថ្ងៃទៅ30ថ្ងៃក៏បានដែរឲ្យតែបងប្អូនមានលទ្ធភាពមើលថែវាដាក់ទឹកចំណីដាក់ទឹកចំណីអញ្ចឹងណាយើងធ្វើអញ្ចឹងឲ្យជាប់ទៅ20ថ្ងៃ30ថ្ងៃគឺមងកូនមងបងប្អូនចាប់ដើមផ្លែយើងហើយធំហើយអញ្ចឹងដល់ពេលវាបាន20ថ្ងៃជាងទៅ30ថ្ងៃយើងអាចដកមេចេញយកកូនហ្នឹងទៅដាក់ទ្រុងផ្សេងមួយទៀតដែលយើងរៀបចំសម្រាប់កូនមងរបស់យើងបាទអញ្ចឹងទៅមងយើងនឹងល្អហើយហើយតំមងយើងទៅ20 30យើងបបាច់ទិញវ៉ាក់សាំងក៏បានហើយយើងប្រើប្រភេទវ៉ាក់សាំងធម្មជាតិរបស់ខ្ញុំនឹងក៏បានឬក៏ប្រើប្រពួកឆ្នាំអង្គទីយុតិចក៏បានដែរដោយសារមន់យើងតិចយើងទៅទិញវ៉ាក់សាំងក៏លោបើថាយើងចំណាយច្រើនដោយសារតែមន់20 30យើងចំណាយ10,000រៀលសម្រាប់មន់យើងឲ្យធ្វើហើយសោះវ៉ាក់សាំងខាតទេបាទខាតទៅវិញអញ្ចឹងបងប្អូនក្រុងថែវាហើយមួយរយៈពេល1ខែ2ខែដាក់តែចំណៃសម្រាប់ឲ្យវាសិនទៅរហូតដល់អាយុវារឿងធំបន្តិចទងន់វាចាប់បានពី4ខាំទៅ5ខាំឬក៏6ខាំក៏បានដែរបងប្អូនបកកែថែឲ្យចំណៃឲ្យទឹកវាបាទនឹងការមើលថែវារហូតដល់ប្រវេប៉ុណ្ណឹងយើងអាចដកវាចេញដាក់ទៅកន្លែងផ្សេងមួយទៀតបាទយើងអត់ឲ្យវានៅទំហំដដែលនោះទេបាទអាហ្នឹងហើយអរគុណពុកម៉ែបងប្អូននៃជាការចែករំលែករបស់ខ្ញុំទេបងប្អូនគិតថាមានប្រយោជន៍សម្រាប់បងប្អូនជាពិសេសគឺបងប្អូនដែលចិញ្ចឹមមួនលក្ខណៈសាមញ្ញគ្រួសារមេ10មេ20ហ្នឹងគឺភាគច្រើនដែលខ្ញុំចែកចាយនេះទៅគឺវាត្រូវច្រើនបើបងប្អូនដែលចិញ្ចឹមលក្ខណៈធំធំគឺមិនសូវត្រូវទេបាទដោយសារតែគាត់ប្រកបភាពបច្ចេកទេសខ្ពស់ការអនុវត្តដ៏ខ្ពស់ខ្ពស់ហើយមួនគាត់ច្រើនគាត់ត្រូវការរបៀបថាស្តង់ដារខ្ពស់តែម្ដងគឺមួនគាត់បានល្អប្រសើរចិញ្ចឹមទៅល្អអញ្ចឹងបើយើងជាអ្នកចិញ្ចឹមតូចតាចយើងធ្វើតាមរបៀបតិចតួចរបស់យើងទៅយើងទទួលជោគជ័យយើងជប់អាឈោចាប់អាកម្រិតតែខ្ពស់ដូចគេនងបើយើងធ្វើរបៀបនិយាយថាមេតិចទៅមេពីមេតិចទៅបានហើយបាទ
មេ10មេ20ហ្នឹងទៅបាទបានតែទៅឲ្យទៅជោគជ័យហើយចាំយើងពង្រីកឲ្យវាធំដុំបន្ថែមទៀតហ្នឹងហើយអរគុណពុកម៉ែបងប្អូនសម្រាប់ទស្សនាវីដេអូរបស់ខ្ញុំខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំក៏មានវីដេអូបន្តបន្តទៀតដែរខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យបានច្រើនសម្រាប់ចែកចំណែកបបិសោតរបស់បងប្អូនអរគុណជួបខ្ញុំនៅវីដេអូក្រោយបាយបាយ